ជនបរទេសចំនួន12នាក់នៅក្នុងខេត្តបន្ទាយមានជ័យទទួលបានប័ណ្ណស្នាក់នៅពីក្រសួងហត្ថលេខាជនបរទេសចំនួន12នាក់ក្នុងចំណោមជនបរទេសជាច្រើននាក់ក្នុងខេត្តបន្ទាយមានជ័យត្រូវបានទទួលបានស្នាក់នៅពីក្រសួងហត្ថលេខានៅការជំរឿនជាថ្មីម្ដងទៀតពីសំណាក់ក្រុមចម្រុះនៃនាយកដ្ឋានអន្តរប្រវេសន៍កាលពីថ្ងៃទី17ខែវិច្ឆិកាម្សិលមិញនៅក្នុងស្រុកនៅអធិការស្រុកមង្គលបុរី លោកអាលុនស្នងការងទទួលបន្ទុកអន្តរប្រវេសន៍នៃស្នងការនគរបាលខេត្តបន្ទាយមានជ័យបាននៅដឹងថាបន្ទាប់ពីមានការបង្កើតក្រុមជំរុះនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ក្នុងការចោះជំរឿនជនបរទេសក្នុងខេត្តបន្ទាយមានជ័យជាបន្តបន្ទាប់បានធ្វើការជំរឿនជនបរទេសបានទូទាំងខេត្តហើយបានចាប់ឃាត់ខ្លួនជនបរទេសដែលស្នាក់នៅដោយខុសច្បាប់បានចំនួន42នាក់ ក្នុងចំណោមជនបរទេសដែលធ្លាប់ជំរឿនរួចមានចំនួនជាង30នាក់ការទទួលបានស្នាក់នៅរបស់ជនបរទេសនេះគឺយោងទៅលើពួកគាត់បានជំរឿននៅឆ្នាំ2002និងមានប័ណ្ណប.3និងមានលិខិតទទួលស្គាល់ឆ្នាំ2012និងបានដាក់ពាក្យសុំប័ណ្ណស្នាក់នៅអចិន្ត្រៃយ៍ដែលបានបង់ថវិកា25,000រៀលក្នុងរយៈពេល2ឆ្នាំម្ដងហើយពួកគាត់អាចគ្រប់បានតាមរយៈពេល6ឆ្នាំ ពួកគាត់គឺអាចស្នើសុំសញ្ជាតិកម្ពុជាពីក្រសួងហត្ថលេខាបានក្រោយពីការប្រកួតបាននេះជនបរទេសដែលស្នាក់នៅក្នុងស្រុកមង្គលបុរីកំពុងតែត្រូវបានជំរឿនជាថ្មីដែលក្រុមការងារចម្រុះនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍បើតាមលោកស្នងការរងសម្រាប់កិច្ចការជំរឿនជនបរទេសនេះបារម្ភឃើញថាជនបរទេសណាគ្មានឯកសារឬប្រើឯកសារខុសច្បាប់របស់កម្ពុជានឹងធ្វើការឃាត់ខ្លួនបណ្តេញចេញទៅស្រុកវិញតាមរយៈការបញ្ជូនរបស់អគ្គនាយកដ្ឋានអន្តរប្រ